ដើម្បីឆ្លើយតបទៅនឹងតម្រូវការទីផ្សារការងារនាពេលបច្ចុប្បន្នគណៈដែលកម្ពុជាបានតាក់ទាញវិនិយោគយ៉ាងច្រើនមកវិនិយោគទៅលើវិស័យសំខាន់ៗមួយចំនួនហើយនៅក្នុងការរុញនៅកម្ដានសេដ្ឋកិច្ចរបស់កម្ពុជាឲ្យបន្តឈពោះទៅមុខទៅតាមចក្ខុវិស័យដែលរាជរដ្ឋាភិបាលបានដាក់ចេញ2030ខ្លះទៅជាប្រទេសដែលមានចំនួនប្រជាជនកម្រិតខ្ពស់នោះកម្ពុជាកំពុងតែជំរុញនៅក្នុងការបង្កើតឬជាបរិបត្តិធនធានមនុស្សលើជំនាញវិជ្ជាជីវៈជាពិសេសគឺជំនាញហិរញ្ញវត្ថុគណនេយ្យនិងសវនកម្មជាដើមអាចារ្យរំបណ្ឌិតងីតាយីរដ្ឋលេខាធិការក្រសួងសេដ្ឋកិច្ចនិងហិរញ្ញវត្ថុនិងជាប្រធានគណៈកម្មាធិការគ្រប់គ្រងកម្មវិធីសិក្សាគណនេយ្យករជំនាញកម្ពុជាបានលើកឡើងនៅក្នុងពិធីអបអរសាទរជ័យលាភីដល់និស្សិតឆ្នាំនៃវិទ្យាស្ថាន Cambridge ផ្នែក FAU និង FFM នៅថ្ងៃទី23សីហាថាជំនវិញជ័យលាភីនេះគឺពិតជាបានឆ្លុះបញ្ចាំងអំពីការប្រឹងប្រែងនៅក្នុងការសិក្សាកលមុខរបស់និស្សិតរហូតទទួលបានលទ្ធផលដ៏ល្អប្រសើរសម្រាប់ខ្លួនឯងគ្រួសារនិងប្រទេសជាតិជាការពិតណាស់លទ្ធផលទាំងនេះពិតជាបានចូលរួមចំណែកក្នុងការបង្ហាញលើឆាកអន្តរជាតិឲ្យបានឃើញថានិស្សិតកម្ពុជាពិតជាមានសមត្ថភាពខ្ពស់ក្នុងការចូលរួមប្រណាំងប្រជែងជាលក្ខណៈអន្តរជាតិបានអាចារ្យបានសង្កត់ធ្ងន់ថាធនធានមនុស្សផ្នែកគណនេយ្យនៃសវនកម្មគឺជាធនធានដែលមានសារៈសំខាន់សម្រាប់គ្រប់គ្រងដល់កំណើនសេដ្ឋកិច្ចនិងការអភិវឌ្ឍវិស័យហិរញ្ញវត្ថុនៅកម្ពុជាអាចារ្យបណ្ឌិតងីតាយីបានបន្តថាពាក់ព័ន្ធទៅនឹងជំនាញខ្លួននេះមកដល់បច្ចុប្បន្នកម្ពុជាមានត្រឹមប្រមាណជា300នាក់ប៉ុណ្ណោះដោយនៅមានការខ្វះខាតច្រើនសម្រាប់បណ្ដាប្រការតាមរោងចក្រសហគ្រាសនានាចំណែកឯសហគ្រាសរដ្ឋសំទុះចំណែកសហគ្រាសរដ្ឋក៏កំពុងមានតម្រូវការផងដែរដូច្នេះតាមរយៈវិទ្យាស្ថាន Cambridge ក៏ដូចជាស្ថាប័នបណ្ដុះបណ្ដាលជំនាញផ្សេងៗគឺបានកំពុងរួមបង្កើតនៅសក្តានុពលក្នុងការបណ្ដុះបណ្ដាលធនធានមនុស្សនៅជំនាញទាំងអស់នេះដើម្បីឆ្លើយតបទៅនឹងតម្រូវការការងារស្របទៅតាមបរិបទនៃការអភិវឌ្ឍសេដ្ឋកិច្ចសង្គមកំពុងតែមានការរីកចម្រើនហើយខ្ញុំសង្ឃឹមថាថ្ងៃមុខបើសិនជាវិជ្ជាជីវៈនេះចាប់អារម្មណ៍ទៅដល់សិស្សានុសិស្សជាចំណុចមួយល្អសម្រាប់ការងាររបស់បងប្រុសស្រីដែលរៀនការវិជ្ជាជីវៈគណនេយ្យសវនកម្មនេះបាទចំពោះប្រទេសជាតិយើងដែលជាកំពង់ប្រទេសកំពុងតែលូតលាស់ហើយយើងសង្ឃឹមថាលូតលាស់រហូតទៅដល់មានចំនួននៅមជ្ឈមនៅឆ្នាំ2030ហើយចំនួនខ្ពស់នៅឆ្នាំ2050យើងមានមូលដ្ឋានគ្រឹះមួយក្នុងការកាត់ត្រាដើម្បីជួយកំណើនសេដ្ឋកិច្ចជួយការសិក្សាជំនាញនេះលោក Casey Barnett នាយកវិទ្យាស្ថាន Cambridge បានលើកឡើងថារយៈពេលជាង20ឆ្នាំមកនេះវិទ្យាស្ថាន Cambridge បានខិតខំយ៉ាងខ្លាំងដើម្បីបង្កើតនូវកលានុវត្តភាពដល់និស្សិតនិងសាធារណជនទូទៅដែលការសិក្សានៅវិទ្យាស្ថានប្រកបដោយគុណភាពជាចម្បងជាពិសេសទៅលើគុណភាពគ្រូបង្រៀននិងកម្មវិធីសិក្សាឲ្យស្របទៅនឹងស្តង់ដារជាតិនិងអន្តរជាតិកាណាដាកម្ពុជាពីមួយឆ្នាំទៅមួយឆ្នាំទទួលបាននៅបាការវិទ្យុក៏ដូចជាការចុះបញ្ជីពីបាក្រមប្រឹក្សាអភិវឌ្ឍកម្ពុជា CDC ជាបន្តបន្ទាប់ដែលប្រការនេះគឺពិតជាបញ្ជាក់ឃើញថាកម្ពុជាគឺត្រូវការធនធានមនុស្សដែលមានជំនាញច្បាស់លាស់ពិតប្រាកដ